ខ្ញុំណាអង្ការពីមិនទាន់ធ្វើនយោបាយបងប្អូនណាមើលប្រវត្តិសាស្ត្ររួចហើយដាក់ខ្មែរគ្នាឯងសរសើរខ្មែរគ្នាឯងថាពូជយើងវាល្អអញ្ចេះវាល្អអញ្ចោះខ្ញុំនឹងវាដូចជាមានមោទនភាពនឹងជាតិសាសន៍របស់ខ្លួនដែរអូពូជខ្មែរយើងមិនអន់ទេចេះអួតរបស់ខ្លួនចឹងទៅណាដល់ពេលធ្វើការមួយខ្មែរបងប្អូនបានដឹងថាអូម៉ែអាយ៉ាប់បងប្អូនណាដល់ពេលឃើញប្រជាប្រដ្ឋខ្មែរមានលក្ខណៈធឺនឹងបងប្អូនខ្ញុំសឹងតែឃើញជនជាតិអ៊ីស្រាអែលលិតជង្គង់សាពះវាបងប្អូនបងប្អូនប្រជាណាមើលបាត់ប្រទេសជាង2000ឆ្នាំបាច់ខ្ចាត់ខ្ចាយទៅរស់នៅគេថាសរុបមកជាង70ប្រទេសជាង70ប្រទេសបាត់ប្រទេសជាង2000ឆ្នាំដល់ពេលវាចូលប្រទេសវិញប្រមើលគ្នាទៅបានតែ70លាននាក់ឯងរំដោះប្រទេសវិញមានស្រីមានប្រុសមានកូនក្មេងមានមនុស្សក្បាលកញ្ចាស់សរុបទៅបាន70ម៉ឺននាក់និយាយនោះបងប្អូននិយាយស្ដាប់គ្នាបានសោះ70ភាសាផ្សេងគ្នាហើយចុះបើវាទៅរស់នៅប្រទេសផ្សេងផ្សេងគ្នាជាង2000ឆ្នាំឯនោះនិយាយ70ភាសាជំនឿសាសនានោះផ្សេងផ្សេងគ្រប់គ្នាមកហ្នឹង70ម៉ឺននាក់ហ្នឹងមានមនុស្សខ្លះដែលជាអ្នកបកប្រែគាត់និយាយថាម៉េចទេគាត់និយាយថាខ្ញុំពិបាកធ្វើការណាស់ពីព្រោះខ្ញុំមិនសូវចេះភាសាខ្ញុំចេះភាសាតែ7ទេប៉ុន្តែជនជាតិរបស់យើងនិយាយភាសាវាច្រើនពេកដល់ពេលអញ្ចឹងខ្ញុំពិបាកបកប្រែព្រោះខ្ញុំវាមិនសូវចេះភាសាចេះតែ7ទេបើជាបរិវត្ត70ម៉ឺននាក់ទាំងស្រីទាំងប្រុសហើយកបាក់កពុកទៀតណាបងប្អូនកបាក់កពុកបងប្អូនណាជនភៀសខ្លួនណារត់ណាចូលស្រុកវិញគេមិនឲ្យចូលគេចាប់បោះតលិចបោះតកៅទៅបងប្អូនសួរថាតើមនុស្សប្រភេទហ្នឹងដល់ពេលមកផ្ដុំគ្នាវិញយើងមិនអាចហៅមនុស្សកបាក់កពុកមិនកើតបងប្អូនកបាក់កពុកដូចយើងរត់ទៅជំរំអញ្ចឹងមានតាន់មានផ្ទះមានសបៃណារត់ទៅហ្នឹងយកបានប្រមាណយកប៉ុណ្ណឹងមនុស្សកបាក់កពុក70ម៉ឺននាក់បងប្អូន70ម៉ឺននាក់និយាយនោះ70ភាសាមកពីជំនឿសាសនានោះផ្សេងផ្សេងគ្នា70យ៉ាងតែទីបំផុតណាបងប្អូនដោយសារវាបើកក្បាលចង់ស្ដាប់ណាបងប្អូននិយាយពីនិយាយទៅឯកភាពគ្នាហ្មងបងប្អូនឯកភាពគ្នាឧទាហរណ៍ថាបើយើងមិនជួយខ្លួនយើងទេបើយើងមិនជួយជាតិសាសន៍ខ្លួនយើងទេអត់មានពីណាជួយទេមែនទេបងប្អូនតើមែនទេបងប្អូនចេះតែប្រាើហ្មងមែនកិច្ចការនេះគឺជាកិច្ចការរបស់ពួកយើងទាំងអស់គ្នាបើពួកយើងអត់ធ្វើទេអត់មានអាណាធ្វើទេមែនទេបងប្អូនចេះតែប្រាើប្រាើនិយាយពីអត់មានមកស៊ើបការកាន់កាមេរ៉ាថតលិចថតកើតអត់ជាតិសាសន៍មួយដែលនិយាយស្ដាប់គ្នាបានជាងគេបំផុតបងប្អូនណាទាំងចាស់ទាំងក្មេងសរុបទៅបានតែ70ម៉ឺននាក់និយាយ70ភាសាមកពីជំនឿសាសនា70ជំនឿសាសនាផ្សេងផ្សេងគ្នាមកបងប្អូនណាគាត់ដាមៀគាត់ឡើងទៅរលុយដើម្បីយកមកធ្វើសង្គ្រាមគាត់និយាយទៅកាន់ជនជាតិរបស់គាត់ណាដែលនៅក្រៅប្រទេសស្ដាប់គ្នាបានទៀតអាក្នុងស្រុកហ្នឹងស្ដាប់គ្នាបានហើយបងប្អូនអាក្រៅស្រុកហ្នឹងស្ដាប់គ្នាបានទៀតវាសំជាជនជាតិលេខ1លើโลกឯងគាត់ទៅនិយាយថាម៉េចឯងក្នុងរយៈពេលប្រមាណខែទៀតនេះសង្គ្រាមត្រូវផ្ទុះនៅលើទឹកដីចាស់របស់យើងនោះហើយតែប្រមាណខែទៀតឯងខ្លីខាងមុខហ្នឹងសង្គ្រាមត្រូវកើតនៅលើទឹកដីនោះហើយអាទឹកដីដែលយើងបាត់ជាង2000ឆ្នាំឥឡូវយើងចង់យកវិញណាបងប្អូនជាជនជាតិជ្វាគាត់និយាយសង្គ្រាមនេះមិនមែនជាសង្គ្រាមដែលយើងត្រូវជ្រើសរើសឡើយមិនមែនថាតើយើងត្រូវធ្វើសង្គ្រាមឬអត់ទេមិនមែនជាសង្គ្រាមដែលយើងត្រូវជ្រើសរើសឡើយគឺគេជ្រើសរើសឲ្យយើងហើយទោះបីយើងមិនវាយក៏គេវាយយើងដែរសង្គ្រាមនេះកុំសួរខ្ញុំថាតើគួរធ្វើឬអត់ទេកុំសួរខ្ញុំអញ្ចឹង
សង្គ្រាមនេះគេជ្រើសរើសឲ្យយើងរួចហើយអ្វីដែលយើងត្រូវជ្រើសរើសតើយើងជ្រើសរើសយកចាញ់ឬជ្រើសរើសយកឈ្នះទោះបីប្រជាប្រដ្ឋយើងនៅសមរភូមិខាងមុខនោះមានតែ70ម៉ឺននាក់មានស្រីមានប្រុសក្មេងចាស់កបាក់កបុកប៉ុន្តែគឺជាជំរឿតតែមួយគត់ដែលយើងមិនអាចជៀសបានគឺយើងត្រូវតែប្រយុទ្ធបងប្អូនបងប្អូនយល់ថាបងប្អូនជាជនជាតិថ្លៃថ្នូរនៅប្រមាណខែខាងមុខទៀតនេះបើសិនណាជាបងប្អូនមិនជួយលុយឲ្យពួកយើងបានទិញសព្វាវុធដើម្បីធ្វើសង្គ្រាមទេប្រមាណខែខាងមុខទៀតនេះបងប្អូនជនជាតិឆ្វេងអង្គុយចាំមើលឈាមរបស់ជនជាតិឆ្វេងរបស់យើងដែលវាហូរនៅក្នុងសមរភូមិមុខដែលគេត្រូវកំទេចក្នុងនាមជាពូជសាសន៍មួយថ្លៃថ្នូរតើនៅពេលនោះបងប្អូនអាចក្រមមើលឈាមរបស់ជនជាតិរបស់យើងដែលហូរនៅក្នុងសមរភូមិបានដែរឬទេបើបងប្អូនក្រមមើលបានមានន័យថាបងប្អូនជាជនជាតិថោកទាបបានវាក្រមមើលបានក្នុងនាមជាពូជសាសន៍ថ្លៃថ្នូរឧទាហរណ៍ថា2 3ខែខាងមុខទៀតឈាមរបស់ជាតិសាសន៍យើងដែលនៅសមរភូមិប្រយុទ្ធដើម្បីសេចក្តីសង្ឃឹមដើម្បីសុបិនរួមរបស់ពួកយើងគឺការបង្កើតរដ្ឋអ៊ីស្រាអែលរបស់យើងឡើងវិញក្រោយពីបាត់ជាង 2,000 ឆ្នាំហើយវាត្រូវបានបំផ្លាញដោយសារបងប្អូនស្ដាយលុយរបស់បងប្អូនអត់ព្រមចូលរួមដើម្បីឲ្យពួកយើងទិញកំភ្លើងបងប្អូនយល់ថាការលះបង់របស់បងប្អូនរឿងលុយកាក់ហ្នឹងតើវាមានទំហំធំធេងជាងយុទ្ធមិត្តរបស់យើងដែលកំពុងតែនៅសមរភូមិមុខពួកគេពិតជាអត់លុយមែនប៉ុន្តែពួកគេបានបដូរជីវិតដើម្បីបង្កើតសុបិនរួមរបស់ពួកយើងទាំងអស់គ្នាបងប្អូនយល់ថាបងប្អូនលះបង់លុយប៉ុណ្ណឹងវាច្រើនជាងការលះបង់នៅសមរភូមិមុខឬយ៉ាងម៉េចបងប្អូនហើយគាត់នឹងនិយាយហើយនិយាយពីផលនិយាយពីលុយបងប្អូនលើសសេចក្តីត្រូវការលើសសេចក្តីត្រូវការបងប្អូនហើយអស់ចានណាស់បងប្អូនអស់ចានណាស់បានលុយនឹងព្រាមគូដាមៀស្រីបងត្រឡប់មកប្រទេសវិញទិញកំភ្លើងព្រាមហ្មងបងប្អូនរៀបចំធ្វើសង្គ្រាមសមរភូមិប្រមាណបងប្អូនហើយឈ្នះទាំងអស់វាយម្ដង5 6ប្រទេសជុំវិញទាំងអស់ហើយទៅដល់ភ្លាមបងប្អូនពិចារណាមើលតើបានហាត់ហៀនផងតើបានហាត់ផងបានខែបានលុយទិញកំភ្លើងហ្មងអាកូនក្មេងវាយតាមអាកូនក្មេងអាំនោះចាស់វាយតាមនោះចាស់នោះស្រីវាយតាមនោះស្រីនោះប៉ុវាយតាមនោះប៉ុវាយថាបើកុំតែអត់មានកម្លាំងឈរជើងបងប្អូននឹងបានដីធំប៉ុណ្ណាវាយយកដីទៅមកប៉ិនវាវាយឈ្នះទៅទៅមុខទៀតកន្លែងហ្នឹងវាអត់មានមនុស្សឈរជើងវាយឈ្នះគ្រប់អាសមរភូមិទាំងអស់បងប្អូននឹងគេនិយាយថាម៉េចថាវាអត់ជំរឿមានតែបើយើងចាញ់ងាប់ហ្មងដូច្នេះអត់ថយមកឲ្យចូលមកប្រមាណបាញ់ឯងម៉ាំហឹងមកទីបំផុតទៅបងប្អូនយល់មើលឥឡូវអ៊ីស្រាអែលក្លាយទៅជាពូជសាសន៍លេខ1លើលោកនិយាយស្ដាប់គ្នាបានជាងគេបំផុតគេនិយាយស្ដាប់គ្នាបានណាហើយការកំណត់អត្តសញ្ញាណរបស់ជនជាតិអ៊ីស្រាអែលជនជាតិអ៊ីស្រាអែលមិនត្រូវបានកំណត់ថាជាជនជាតិអ៊ីស្រាអែលព្រោះពួកគេកាន់អត្តសញ្ញាណប័ណ្ណជនជាតិអ៊ីស្រាអែលឡើយបើហែងក្បាលខ្មែររួចហែងកាន់អត្តសញ្ញាណប័ណ្ណខ្មែររួចហើយដើរបម្រើមហាចតាបរទេសហែងមិនបានខ្មែរឡើយណ៎អញ្ចឹងខ្ញុំនិយាយថាអញ្ចឹងជនជាតិអ៊ីស្រាអែលមិនត្រូវបានកំណត់ដោយសារអ្នកឯងកាន់អត្តសញ្ញាណប័ណ្ណជនជាតិអ៊ីស្រាអែលឡើយហើយក៏មិនបានកំណត់ថាគឺជាជនជាតិអ៊ីស្រាអែលព្រោះអ្នកឯងមានកំណើតជាជនជាតិអ៊ីស្រាអែលឡើយមិនថាអ្នកឯងកើតមកម៉ែឪខ្មែរអ្នកឯងខ្មែរឡើយបើអ្នកឯងធ្វើការងារបំផ្លាញខ្មែរឬធ្វើការងារបម្រើបរទេសអ្នកឯងមិនខ្មែរឡើយតែជនជាតិអ៊ីស្រាអែលត្រូវបានកំណត់ដោយមនោសញ្ចេតនាយ៉ាងជ្រាលជ្រៅរបស់គេចំពោះពូជសាសន៍របស់គេហើយមនោសញ្ចេតនានេះមិនត្រូវបានស្ដែងឡើងត្រឹមតែពាក្យសម្ដីឡើយប៉ុន្តែស្ដែងឡើងតាមរយៈនៃការលះបង់របស់គេបើក្នុងករណីចាំបាច់គេមានការលះបង់រហូតដល់ជីវិតផង
នេះហើយគឺជាជនជាតិអ៊ីស្រាអែលរបស់យើងបងប្អូនណាបងប្អូនមើលខ្មែររបស់យើងមើលតើយើងអាចហៅខ្មែរបានអត់យើងប្រជុំចឹងតាមដានលិចកាត់លិចកាត់ចង់យកទៅធ្វើស្អីខ្មែរនឹងវាមិនទាន់តែលាយគ្រប់គ្រាន់ណាយ៉ាងម៉េចបងប្អូនចាណាមែនឲ្យតាបានកបិចបន្តិចឲ្យតាគេឲ្យធ្វើអីបន្តិចក្រុមការងារគេកញ្ចក់មកបានជួបអីបន្តិចហ្នឹងថាដូចអាចចូលឈ្នះហ្នឹងបងប្អូនជាប់ត្រីហ៎បងប្អូនចង់បានអាចហ៎មានចង់បានណាដល់ពេលជោគមកវាដោយមកនិយាយពីរិចអូស្គុយដូចអាចចូលឈ្នះហ្នឹងគ្រាន់តែអាក្រុមការងារគេចុះមកយ៉ាងធំធំហ្នឹងអូលោកតាគេហៅទៅស៊ីទៅផឹកគេថាបងឯងសំខាន់ចេះចូលចូលផ្លែខ្មែរយើងចឹងច្រឡកថោកចឹងថោកចឹងបាត់បាត់ដីហ៎ហើយបងប្អូនមើលពូជអ៊ីស្រាអែលមែនវាច្បាស់លាស់ហ៎បងប្អូននិយាយស្ដាប់គ្នាបានទី2ចេះរៀបផែនការយកឈ្នះទី3តារៀបផែនការហើយគឺបដោផ្ដាច់តលតាបានជោគជ័យបើមកតម្លាក់គ្រាប់បែកនៅប្រទេសអ៊ីស្រាអែលមួយគ្រាប់ទៅវិញ20 30គ្រាប់ចឹងហ្មងជនជាតិអាញ់គឺចឹងហ្មងប៉ុន្តែបងប្អូនមើលជនជាតិខ្មែរយើងមើលរាល់ការសម្រេចចិត្តគឺផ្អែកលើប្រយោជន៍ផ្ទាល់ខ្លួនរបស់រាល់ការសម្រេចចិត្តតាបានប្រយោជន៍ផ្ទាល់ខ្លួនហើយប៉ះអាញ់ខុសហ្មិចមេអាញ់ខុសហ្មិចក៏អាញ់នៅតែកាន់ជើងដែរបើគេមិនថាថោកក៏ខ្លួនយើងត្រូវតែថាខ្លួនយើងថោកដែរគេមិនថាទេគេថាអូយពូជនឹងថ្លៃណាស់គេមិនថាទេប៉ិនដល់ពេលយើងឆ្លុះកញ្ចក់មើលខ្លួនយើងមិនអនាថាយើងដឹងខ្លួនយើងថោកហ្មងមិនរៀបរាប់ថាអូយអាពូជនឹងក្រលហាមទៅធ្វើកាជះគេមិនបាច់ទៅធ្វើឆ្ងាយទេគ្រាន់តែប្រទេសជិតខាងដូចគ្នាហ្នឹងរុស្ស៊ីមិនមានជាងគេទេបើគុំតែប្រទេសថៃទទួលមនុស្សជាង1លានអ្នកទៅមិនដឹងជាអាពូជសាសហ្នឹងបានអីច្រាស់ទេនោះអា1លានអ្នកហ្នឹងវាទៅវាចិញ្ចឹមខ្លួនវាផងវាបានលុយវាផ្ញើមកបងប្អូនក្នុងផ្ទះវាផងបើគុំតែបានអាពួកហ្នឹងទៅធ្វើកញ្ចះគេនោះមិនដឹងបានអីច្រាស់ដាច់ពូជងាប់អាពូជហ្នឹងគួរឲ្យខ្មាស់គេណាស់មិនបាច់និយាយចឹងទេហូអុយអាពូជមួយហ្នឹងនិយាយស្ដាប់គ្នាបានទេឲ្យតាបានកបិចនិយាយបិជិះជន់តាមដានពូជសាក់ខ្លួនឯងអូយពូជអញ្ចឹងគួរឲ្យខ្មាស់គេណាស់មិនបាច់និយាយចឹងទៀតអូយអាពូជមួយហ្នឹងនិយាយបិចូលចិត្តអារឿងសុំទានគេហ្នឹងហ៎តាំងអាប្រជាប្រដ្ឋក៏អញ្ចឹងអាតំណាងប្រជាប្រដ្ឋគឺប្រមុខរដ្ឋាភិបាលក៏អញ្ចឹងឲ្យតាទៅស្រុកគេនិយាយរឿងសុំសុំឲ្យតាបានមកវិញនិយាយពីអរកខិតកខុកតាំងរដ្ឋាភិបាលតាំងអាប្រជាប្រដ្ឋឲ្យតាបានបើដូចថៃវិញគេឲ្យខ្ចីវាថាលែងខ្ចីគេឲ្យចំនួនលែងយកពួកអីគេតយុះបោះជាតិហើយឯងទៅតាណាគេឃើញមុខសឹងរត់គេចហើយអាតបានមកវិញនិយាយពីរដ្ឋាភិបាលក៏អាខេបអាខុកអាប្រជាប្រដ្ឋហ្នឹងអូយម៉ែឪអញប៉ាកែណាអញបោះឆ្នោតឲ្យគាត់ចេះសុំគេអូអាខេបអាខុកវាជារឿងគួរឲ្យខ្មាស់គេណាស់បងប្អូនប៉ុន្តែខ្ញុំថាមិនបាច់រៀបរាប់រឿងប៉ុណ្ណឹងទេណាថាជារឿងគួរឲ្យខ្មាស់គេគាត់តែជនជាតិមួយអនុញ្ញាតឲ្យមនុស្សម្នាក់ធ្វើនាយករដ្ឋមន្ត្រី30ឆ្នាំវាសំរុំធ្វើឲ្យយើងខ្មាស់គេណាស់ហ៎បងប្អូនមិនរៀបរាប់អារឿងមិនគាត់ថាអូយបងឲ្យបងប្រទេសខ្ញុំមានមនុស្សម្នាក់ធ្វើនាយករដ្ឋមន្ត្រី30ឆ្នាំអូយហែងចេះខ្មាស់គេទេអេហាហែងប្រជាប្រដ្ឋហែងអត់ចេះគិតគូរត្រូវដកត្រូវដាក់អាមិនទេហែងចេះខ្មាស់គេបងប្អូនដើរទៅមើលថាអឺរ៉ុបបងប្អូនអាប្រទេសជឿនលឿនអាមេរិកអូស្ត្រាលីក្នុងប្រវត្តិនយោបាយរបស់ប្រទេសវាអាប្រទេសជឿនលឿនទាំងអស់ហ្នឹងបងប្អូនដែលឃើញអាណាកាន់ការងារប្រទេសជាតិ30ឆ្នាំចឹងទេបងប្អូនដែលឃើញហ៎ឲ្យតែប្រទេសជឿនលឿនដែលឃើញហ៎ហើយយើងកុំតែបន្ទោសគេអាគេចង់នៅនឹងនៅទៅប៉ុន្តែអាយើងម្ចាស់ប្រទេសឲ្យគេនៅបានថោកអត់ខ្មាស់គេអត់មិនរៀបរាប់ថាអូតើធ្វើកាចគេស្រុកគេច្រើនណាស់ខ្មាស់គេមិនទេគាត់តែមានមនុស្សម្នាក់ធ្វើយុទ្ធអន្តរ័យ30ឆ្នាំខ្មាស់គេបាត់ហើយប្រទេសហែងមិនទេយុទ្ធអន្តរ័យអូយនៅក្នុងអំណាច30ឆ្នាំអូហែងក៏ធ្វើមែនចេះដោះចេះដូរសោះចឹងវាគួរឲ្យខ្មាស់បាត់ទៅហើយបងប្អូនប៉ុន្តែប្រជាប្រដ្ឋអូថាដូចរស់នៅក្បែរធំឈូកចឹងឯងស្អុយចង់ងាប់មកមួយផ្លែតគាត់មិនស្មាន
រស់នៅម្ខាងធំជ្រូកម្ខាងទៀតលូទឹកស្អុយឯងមកតែមកផ្លាត់និយាយកពិតច្មោះរត់ទៅវិញគាត់នៅកន្លែងហ្នឹងគាត់ស្វាមស្វាមមកសឹងថាយកទៅដាក់កន្លែងល្អវាបាត់អាក្លិនហ្នឹងចង់ឈឺទៀតដល់គាត់ដូចមនុស្សខ្លះធ្លាប់តែស៊ីអារបស់ស្មោកគ្រោកតាមចាំខ្នល់ស៊ីពោតស្ងោតាមចាំខ្នល់គេដាក់គីមីស៊ីលីខាស៊ីអារបស់គេទូលទូលទៅគេមិនដែរគ្របហ្នឹងណាស៊ីអាហ្នឹងឡើងស្វាមស្រាប់តែទៅអូស្ត្រាលីស៊ីអារបស់ស្អាតញ៉ៃទៅរៀអាចមួយថ្ងៃពីរបីដងរៀអាចអត់ឈប់សួរថៃបានចឹងវាធ្លាប់តែស៊ីអារបស់ស្មោកគ្រោកដល់អាស៊ីអារបស់ស្អាតរៀមិនឈប់ចឹងខ្មែរយើងចឹងបងប្អូនវាស្វាមវាស្វាមគាត់អត់ឡើងគាត់អត់ឡើងពូចពូចខ្ញុំសង្កាមមិនពូចមិនទេជិលចង់និយាយយ៉ាងពូចកូនមែលីនឹងវាចាំងបងប្អូនណាអាស្មើមុខគ្នាចំពោះមុខច្បាប់ឲ្យច្បាស់បងប្អូនច្បាស់បើបងប្អូនដឹងថាអញខុស 100% ហើយឡើងតឡាការក៏ចាញ់គេដែរអូខេអានឹងសម័យខ្លួនព្រមបង់លុយតាមការផាកទៅប៉ុន្តែបើបងប្អូនច្បាស់ថាបងប្អូនអត់ខុសទេបងប្អូនត្រូវប្រាប់ប៉ូលីសខ្ញុំអត់បង់ទេខ្ញុំសុំឡើងតឡាការខ្ញុំអត់បង់ទេប៉ូលីសគេចេញរសុយមួយឲ្យយើងពឹបសនំរឿងគេជូនឡើងតឡាការទៅក្តីគ្នានៅតឡាការក្រោយពេលយើងចាញ់បានយើងបង់លុយស្មើមុខគ្នាចំពោះមុខច្បាប់កណីទូចមួយបងប្អូនច្បាប់ចរាចរណ៍ច្បាប់ចរាចរណ៍យើងជិះទៅគេថាយើងខុសអត់មានទៅឆ្លោះអីជាមួយអាប៉ូលីសចាំក្នុងនោះទេឆ្លោះមិនឈ្នះបើវាសម្រាប់ចាត់ថាផាកយើងហើយនេះហើយឲ្យវាអ្នកកាត់ក្តីទៀតមិនឈ្នះវាវាអត់ស្មើគ្នាចំពោះមុខច្បាប់ហើយអាប្រព័ន្ធបែបហ្នឹងតោះយើងធ្វើទាំងអស់គ្នាវាអត់មានអាណាធ្វើយើងយល់អាកន្លែងនឹងអត់ថាចង់យល់អាកន្លែងនឹងអត់កូនមេលីយល់អត់យល់អត់នេះក្តៅហ៎ចឹងយល់អត់ស្មើមុខគ្នាចំពោះមុខច្បាប់ប៉ូលីសផាកបឹងបើយើងដឹងតែខ្លួនយើងខំ 100% ឡើងតឡាការក៏ចាញ់គេដែរអូខេបងបងបើយើងច្បាស់ថាអាប៉ូលីសនឹងខូចហើយអូខេខ្ញុំប្រាប់ថាករណីរបស់ខ្ញុំបញ្ជូនឡើងតឡាការចាំទៅជួបគ្នានៅឯតឡាការឈ្នះតែញឹកបងប្អូនបើជាប្រត់ឈ្នះតែញឹកហ្នឹងឈ្នះតែញឹកហើយតឡាការទៀតសោះអត់មានជីសៃឡើងដែរគេមានវិធានការបងប្អូនចូលពឹបសួរហើយអូខេដាក់កាមេរ៉ាភ្លាមថតសួរដេញដោយើងដាក់កាមេរ៉ាភ្លាមថតដល់ពេលឥឡូវយើងគេសួរគាត់តែយើងថតតលែងថតបានផងហើយចាំបើធ្វើថៃមកថតបានគេដាក់វិធានការតឡាការសួរយើងដាក់កាមេរ៉ាថតច្បាប់គេផ្សេងកាមេរ៉ាថតសួរមិនសួរយើងដឹងតឡាការទៀត check and balance